ប្រសិនបើបងប្អូនចង់បានស្បែកសស្អាតភ្លឺរលោងបំបត្តិជ្រួញបំបត្តិចំណុចខ្មៅធ្វើឲ្យផ្ទៃមុខក្មេងជាងវ័យនេះជាវីដេអូសម្រាប់បងប្អូនម៉ាស់បិទមុខ collagen ធម្មជាតិដ៏មានប្រសិទ្ធភាពបំផុតដែលអាចបំបត្តិស្នាមជ្រីជ្រួញចេញពីផ្ទៃមុខបានយ៉ាងឆាប់រហ័សមិនថាបងប្អូនមានអាយុប៉ុន្មាននោះទេអ្វីដែលបងប្អូនត្រូវការមានដូចជាម្សៅកាហ្វេបងប្អូនអាចប្រើម្សៅកាហ្វេណាមួយដែលបងប្អូនមានក៏បានដែរកាហ្វេសម្បូរទៅដោយសារធាតុប្រឆាំងកសិកម្មដែលអាចជួយបំបត្តិស្នាមជ្រីជ្រួញបំបត្តិមុនជួយបង្កើនការផលិត collagen និងកាត់បន្ថយជាំហើយបងប្អូនត្រូវការទឹកបាយត្រូវប្រកាសថាបងប្អូនលាងសម្អាតឲ្យបានស្អាតជាមុនសិនមុនពេលយកទៅចម្អិនទឹកបាយសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចជួយកាត់បន្ថយសញ្ញានៃភាពចាស់និងជំរុញឲ្យស្បែកក្មេងជាងវ័យត្រូវការចែលប្រទាលកន្ទុយក្រពើចែលប្រទាលកន្ទុយក្រពើជួយស្បែករបស់បងប្អូនបង្កើត collagen និង elastin គ្រឿងផ្សំបន្តមកទៀតដែលបងប្អូននឹងត្រូវការគឺម្សៅរមៀតម្សៅរមៀតអាចកាត់បន្ថយមុខជាំស្នាមជ្រួញនិងបញ្ហាស្បែកផ្សេងៗទៀតសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តរបស់យើងគឺបានរួចរាល់សូមចាក់ចូលទៅក្នុងខ្នងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតស្ងួតល្អបន្ទាប់មកម៉ាស្សាថ្នាំរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ការប្រើឲ្យបានជាប់លាប់គឺជាគន្លឹះសំខាន់បន្តប្រើរូបមន្តនេះជាប្រចាំផ្ទៃមុខរបស់បងប្អូននៅមើលទៅភ្លឺថ្លាស្បែកសស្អាតមើលទៅក្មេងជាងវ័យកាត់បន្ថយស្នាមជ្រីជ្រួញនិងចំណុចខ្មៅនៅលើផ្ទៃមុខពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំប្រកាសថាបងប្អូននឹង